បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះបានមកហូបឆ្ងាញ់នេះហើយពុកម៉ែបងប្អូនគឺជាជួនជួនត្រីប្រាចំនួន2គីឡូនិយាយទៅត្រីនេះគឺជាត្រីដែលខ្មែរចិញ្ចឹមហ្នឹងណានិយាយទៅរសជាតិវាគឺឆ្ងាញ់មែនតើมันមានក្លិនឆ្អាបឬក៏มันមានក្លិនទឹកក្លិនអីទេគឺអមែនតើបងប្អូនត្រីដែលខ្មែរចិញ្ចឹម100%តែម្ដងនិយាយពីសាច់វិញឡើងលឿងរអោកមកតើឡើយយើងកុំឲ្យខាតពេលវេលា យូយើងទៅតាមដានពីរបៀបធ្វើទាំងអស់គ្នាបាទអីត្រីប្រានេះផងដែរគឺខ្ញុំបានកាត់កង់កង់ពេលដែលយើងទិញគេណាឲ្យគាត់កាត់កង់កង់ឲ្យបន្ទាប់មកនេះគឺយើងលាងជាមួយនឹងទឹកអំបិលទឹកអីឡើងស្អាតហើយហើយសម្រាប់គ្រឿងផ្សំបងប្អូនមានខ្ញីមានគុលខ្ទឹមខ្ទឹមសមកទេសនឹងឯងអត់មានអីច្រើនទេហើយដូចជាសៀងយើងដាក់សៀងបងប្អូនបាទឥឡូវនេះយើងចាប់ផ្ដើមដាក់បំ பொ ងត្រីណាបំ பொ ងត្រីប្រាយើងហ្នឹង អីត្រីប្រានេះផងដែរទំងន់2គីឡូប៉ុន្តែខ្ញុំតែញុំទី1នេះ2គីឡូយើងកាត់ក្បាលកាត់អីប្រឡាក់តុក្រុនស្លហូបបានទៀតបងប្អូនហើយតម្លៃវិញរិតតាធូថ្លៃពិសេសទៀតនិយាយទៅមកបង្ហាញបងប្អូនខ្លះអាចថាគាត់មិនតន់ចេះកែច្នៃក្នុងការកែច្នៃត្រីប្រភេទត្រីណាអញ្ចឹងយើងចេះកែច្នៃនៃប្រភេទត្រីទៅជាមកហូបមួយដែលមិនមានក្លិនស្អាបហើយហូបទៅស្និទ្ធទៀតសម្រាប់អ្នកដែលមិនធ្លាប់ហូបត្រីប្រាគាត់អាចថាចង់សាក បាននៃរសជាតិជាមួយនឹងត្រីប្រាដែរសម្រាប់ត្រីប្រាបងប្អូនបើសិនជាយើងចេះធ្វើយើងចេះច្នៃគឺរសជាតិវាសឹងតែឆ្ងាញ់ជាងត្រីអ្វីទាំងអស់ដោយសារតែប្រភេទត្រីប្រាវាមានសារជាតិคล้ายជាប់ជាមួយនឹងអាពោះវានឹងគឺថាឆ្ងាញ់មែនតើបងប្អូនរសជាតិហ្នឹងហើយសំខាន់ការដែលយើងយកមកធ្វើគឺយើងលាងទឹក ហើយលាងទឹកជាមួយនឹងបាល់លាងអីឲ្យស្អាតទៅវាបាត់ក្លិនស្អាបវាបាត់ក្លិនអីអស់ហើយអញ្ចឹងបងប្អូនយកមកបំពងបែបនេះទៅបងប្អូនអាចថាយើងឆាស្អីក៏បានដែរបងប្អូនឆាក្តៅឆាអីយើងនិយាយទៅយើងឆ្នៃបានទាំងអស់សម្រាប់បងប្អូនដែលតលន់សាច់ឬក៏មិនចេះធ្វើនៃមុខមហូបជាប្រភេទត្រីថាធ្វើធ្វើហ្មិចឲ្យវាឆ្ងាញ់អញ្ចឹងយើងមើលវីដេអូនេះបានហើយខ្ញុំនឹងព្យាយាមដូចខ្ញុំនិយាយខាងដើមនេះខ្ញុំនឹងព្យាយាមធ្វើនៅ វីដេអូមកមកហោបដែលជាប្រភេទត្រីឲ្យបានច្រើនដើម្បីជួយឲ្យខ្មែរយើងមិនដឹងហើយយើងមិននិយាយអញ្ចឹងមិនដາខ្មែរយើងមិនដឹងទេបន្តែខ្ញុំចង់ឲ្យរំលឹកណាមានតែខ្មែរយើងទេជួយទិញរបស់កសិបាលខ្មែរយើងដើម្បីលូតទឹកចិត្តគាត់ហើយឲ្យគាត់មានទីផ្សារបានល្អផងតាមរយៈចុងក្រោយនេះខ្ញុំតាមដាននៃប្រភេទសត្វចិញ្ចឹមរឿងមានការធ្លាក់ថ្លៃមែនតើឥឡូវយើងមករៀបរាប់នៅនៃ មកមហូបយើងវិញយើងឆាខ្ទឹមមិញបងប្អូនខ្ញុំមកឡាយតារីបរាប់ក្នុងរឿងត្រីយើងឆាខ្ទឹមបំពងខ្ទឹមយើងឲ្យឆ្ងុយបន្ទាប់មកយើងដាក់ជាមួយនឹងខ្ញីឆាវាត្រឡប់ចុះត្រឡប់ឡើងតរតក្លិនខ្ញីនឹងឆ្ងុយបានយើងបន្ថែមគ្រឿងបន្តទៀតហើយសម្រាប់វីដេអូនេះផងដែរបងប្អូនសង្ឃឹមថាពុកម៉ែបងប្អូននឹងពេញចិត្តឥឡូវយើងដាក់សៀងចូលសម្រាប់សៀងនេះខ្ញុំប្រើសៀងដបប៉ុន្តែយើងចាក់ទឹកវាចេញណាហើយសៀងនេះគឺសៀងប្រៃផ្អែមបងប្អូនទាំងអស់គ្នា អញ្ចឹងខ្ញុំអត់បានហ៊ានប្រើអំបិលឬក៏អំបាររត់ដូចអីទេគឺខ្ញុំភ្លូកមើលសិនណាណាប៉ុន្តែសម្រាប់រស់ជាតិវិញបងប្អូនងាយមែនដល់បន្តពីធ្វើឲ្យគាត់ប្រញាំបាយពេលលងាចក៏ឆ្ងាញ់ຕົកញាំបាយក៏ពេលព្រឹករឹតតែពិសេសតែម្ដងបាទឥឡូវក្លិនខ្ញីយើងរៀងឈ្ងុយល្អយើងបន្តមកយើងដាក់ជាមួយនឹងប្រេងខ ճ ងហើយដាក់បីចេងហើយបីចេងបងប្អូនបើសិនជាយើងមិនសូវចូចិត្តយើងដាក់ល្មមតាមហ្នឹងទៅបីចេងស្គាល់យើង লেই លោកតាមហ្នឹងណាណា ស្គាល់យើងដាក់ទឹកបានហើយដោយសារតាសៀងយើងនេះរៀងប្រៃផ្អែមហើយហើយខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូននឹងគ្រប់ត្រូលនៅមុខមហោបខ្មែរយើងនឹងជាពិសេសនេះគឺត្រូវតើគ្រប់ត្រូលនៅបងប្អូនកសិកម្មកសិពក៏យើងដើម្បីជួយជំរុញលើកទឹកចិត្តពលរដ្ឋដើម្បីគាត់មានកម្លាំងចិត្តក្នុងការផលិតណាគំនិយាយទៅមិនមែនថាអីទេយើងត្រូវតែជួយខ្មែរគ្នាអីវិញព្យាយាមជួយទិញខ្មែររបស់ខ្មែរខ្ញុំហ៊ានធានាថារបស់ខ្មែរយើងគឺចម្ឹមប្រកបដោយ គេហៅថាអឺអឺល្អនិយាយថានិយាយបានថាល្អប្រយោខ្ញុំធ្លាប់ចិញ្ចឹមត្រីដែរអញ្ចឹងណាបាទឥឡូវនេះយើងចាប់ផ្ដើមដាក់ទឹកបន្តិចដើម្បីឲ្យវាពុះហើយចូលជាតិគ្នាបានល្អណាដល់លាយគ្រឿងអីចឹងទៅបាទបន្ទាប់ពីពុះបន្តិចហើយយើងចាប់ផ្ដើមដាក់ជាមួយនឹងត្រីដែលយើងបំពងហ្នឹងដាក់ចូលបងប្អូនទាំងអស់គ្នាពេលដែលយើងដាក់ចូលក្រាន់តាម plate ហ្នឹងបងប្អូនវាពុះជ្រាបចូលចូលក្នុងសាច់ត្រី និយាយពីថារសជាតិវិញបងប្អូនហើយនិយាយពីញ៉ាំបាយសឹងតែបកកងនេះរួចមួយពេលបកកងរួចមួយពេលបកកងវាធំធំហ្នឹងអញ្ចឹងប្រភេទត្រីប្រាបងប្អូនអាចធ្វើរបៀបនេះគឺឆ្ងាញ់ណាស់ហើយបើសិនជាអាចបងប្អូនសាកឆាក្តៅអីក៏បានដែរហើយវាក់ក្រៅក្រៅខ្ញុំនឹងព្យាយាមចេញវីដេអូមួយទៀតដូចជាខត្រីប្រាសັບស្វាយសັບអីអញ្ចឹងក៏អានឹងក៏ឆ្ងាញ់ដែរនិយាយទៅប្រភេទត្រីសំខាន់ក្នុងការកែកឆ្នៃបងប្អូនសាកមើលបានដឹងថារសជាតិ ឆ្ងាញ់ជាងសាច់ប្រភេទសាច់ជ្រូកសាច់អីផងហើយវាល្អសម្រាប់សុខភាពយើងដែរណាកាលណាដែលយើងហូបសាច់ពេកក៏វាមិនកើតដែរអញ្ចឹងយើងឆ្នៃនេះកោបត្រីអីចឹងទៅវាមិនសូវល្អនឹងក្លលោអីចឹងឯងបាទឥឡូវនេះឃើញថាត្រីជាជួនយើងគឺឆ្អិន100%ហើយយើងអាចញ៉ាំបានហើយបងប្អូនទាំងអស់គ្នាតោះឥឡូវយើងមកញ៉ាំបាយជាមួយគ្នាទាំងអស់គ្នា រ៉ាន់តែភ្លូកមួយម៉ាត់ដបងនេះបងប្អូនមកកង់នេះនិយាយថាជាតិហិតប្រើសម្រាប់ឆាត្រីជានជួននេះដែរបងប្អូនកុំដាក់ប្រៃពេកនិយាយទៅយើងលួចទឹកត្រីលៃមើលតាមសៀងយើងឲ្យមកផ្ទះមិញនេះបងប្អូនដាក់ចូលថានេះមកថាបបហ្មងអានេះយើងហូបមកខាងអញ្ចឹងទៅសលម៉ានទឹកបាយកកអីអញ្ចឹងទៅនិយាយទៅជាតិមែនដែរបងប្អូនបន្ទាប់ពីយើងរោយស្លឹកខ្ទឹមលឹកអីមកមកទៅសម្រោះជានជួនយើងនេះខ្ញុំអត់យកចិត្តត្រើនពេកទេយកប៉ិប៉ិអញ្ចឹងណា និយាយហូបបាយឆ្ងាញ់ហ្មងបាទហើយសម្រាប់វីដេអូនេះផងដែរបើសិនជាបងប្អូនពុកម៉ែទាំងអស់គ្នាទស្សនាហើយពេញចិត្តក៏ដូចជាដើម្បីគ្រប់តរនៅកសិកម្មខ្មៃយើងកុំភ្លេចជួយ share ឲ្យខ្ញុំបាទម្នាក់មួយផងហើយបើសិនជាបងប្អូនណាមិនធានបានចុច follow page ឬក៏ចុច subscribe channel YouTube ក៏ដូចជាចុច follow TikTok កុំភ្លេចជួយចុច like ខ្ញុំបាទម្នាក់មួយផងដើម្បីជាការលើកទឹកចិត្ត ក៏ដូចជាដើម្បីទទួលបាននៅវីដេអូមុខមហោបរបស់ខ្មែរយើងជាច្រើនទៀតនិយាយទៅខ្ញុំបាទមិនជាអ្នកជំនាញអីទេប៉ុន្តែសម្រាប់នៃមុខមហោបត្រឹមមកធ្វើហោបលក្ខណៈគ្រូសាស្ត្រខ្ញុំអាចថាចេះបានច្រើនមុខដែរបងប្អូនទាំងអស់គ្នាប៉ុន្តែបើរសជាតិវិញគឺខ្ញុំឃើញធានាថាហោបហើយគឺជក់ចិត្តតែម្ដងគឺអត់ឲ្យថាមានក្លិនឆ្អាបត្រៃឬក៏ក្លិនអីទេគឺឆ្ងាញ់និយាយទៅឃើញហើយគឺស្រក់ទឹកមាត់តែម្ដងនេះនិយាយមែនហើយ បាយហើយចាំបាយមិញឆានទេជាវិស័យអាមហោបប្រភេទហ្នឹងបងប្អូនសាសនាពេលមើលបើយើងចេញពិធការឬមកពីមើលគោមើលកបីអីតាមស្រុកស្រែចំការមានមហោបបែបនេះញញជាមួយបាយកក់មិនដឹងថាឆ្ងាញ់មិនទៅបាទហើយនៅក្នុងវីដេអូនេះផងដែរបើសិនជាមានកលលាកាយវិការមិនសមរម្យឬក៏ពាក្យពេចសំដីនិយាយទៅមិនល្អក៏សំខាន់តែភ័យតោះចំពោះពុកម៉ែបងប្អូនដល់ក្ដីអនុគ្រោះផងហើយខ្ញុំបាទសូមគោរពជូនព ពុកម៉ែបងប្អូនទាំងអស់គ្នាជួបតែសេចក្តីសុខសេចក្តីចម្រើននិងរកតធទធានមានបានគ្រប់ក្រុមគ្រួសារជាពិសេសនោះគឺទទួលបាននៅសុខភាពល្អហើយក៏ឆ្លៀកក្នុងឱកាសនេះសូមអំពាវនាវឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាជួយគ្រប់គ្រងនៅកសិកម្មរបស់ខ្មែរយើងប្រៀបដូចជាយើងខ្មែរស្រឡាញ់ខ្មែរខ្មែរជួយខ្មែរណាអឺទិញត្រីទិញកែបនិយាយទៅប្រភេទកសិកម្មរបស់ខ្មែរយើងមានតែខ្មែរយើងទេជួយគ្នាទៅទៀតយើងខ្លាំង ខ្ញុំទិញគ្នាយើងជាមស៊ូនំរបស់ដើកខ្មែរយើងចិញ្ចឹមហ្នឹងហើយខ្ញុំបាទអត់មានអីច្រើនទេបងប្អូនទាំងអស់គ្នាហើយមិនសូវជាបកកាយនិយាយអីទេហើយមានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូក្រោយៗខ្ញុំបាទសង្ឃឹមថាបងប្អូនទាំងអស់គ្នាជួយគ្រប់តត្រផងអូខេបាយបាយបងប្អូនទាំងអស់គ្នា